សេះសេះរត់ទៅនៅភ្នំពេញគ្មានគ្រប់ប្រើប៉ុន្តែមានគ្រប់លៀងនៅពេលដែលអាកាសនឹងរងចាំអ្នកណាម្នាក់ទៅខ្ញុំនឹងថាពេលវេលាមានតម្លៃខ្លាំងណាស់ជាអ្នកក្នុងបទចម្រៀងរាប់ចាប់ពីពេលណាក្រនតែដឹងថាទីអត់លុយចាយនឹកមកមុនគេតាំងពីនៅក្រឆ្មាតែងស្រែកថាទៅចិត្តពេលម៉ងជេប្រអ៊ូមិនដែលទុំនេគឺមកតែងតែតាមមើលពីក្រោយពេលភ្ញាក់ពីគេគឺឮសំឡេងទេសនាគ្រប់ពេលសំឡេងមកជេបើជាពីរោះដោយចំរៀងហើយនៅពេលដែលកូនធំគំនិតនាងមិនដូចនៅក្មេងទៀតឡើយហេតុផលកូនបានយល់ហើយមកធ្វើគ្រប់យ៉ាងគឺមកចង់អោយកូនល្អនៅលោកនេះខ្ញុំស្រឡាញ់មករបស់ខ្ញុំជាងគេសប្បាយចិត្តណាស់ដែរកាជាកូនមកជីវិតនេះហត់នឿយពេកហើយមកតែនៅខាងកូនគ្រប់អុកបិសាំងទៅបីត្រូវលំបាកយ៉ាងណាថ្ងៃឈប់ស្រលាញ់មកខ្ញុំទេកូនដឹងថាទំហំនៃក្តីស្រលាញ់មិនអាចរៀបរាប់ក្នុងចម្រៀងមួយបទអស់ទេហើយកូនប្រាថ្នាចង់ឲ្យម៉ាក់ស្ដាប់បទនេះនៅថ្ងៃណាមួយដែលម៉ាក់ខឹងកូនម៉ាក់កុំយំណាកូនម្នាក់នេះធ្វើឲ្យម៉ាក់លំបាកច្រើនពេកហើយកូនចង់ឲ្យម៉ាក់ញញឹមឲ្យបានច្រើនមករកកូនម៉ាក់គឺជាមនុស្សស្រីម្នាក់ដែលស្អាតពូកែនៅក្នុងចិត្តកូនជារៀងរហូតលើលោកនេះខ្ញុំស្រឡាញ់ម៉ាក់របស់ខ្ញុំជាងគេសប្បាយចិត្តណាស់ដែរកើតជាកូនម៉ាក់ជីវិតនេះហត់នឿយពេកហើយខាងកូនគ្រប់អុកបិសាំងទោះបីត្រូវលំបាកយ៉ាងណាមិនរៀងគ្មានថ្ងៃឈប់ស្រលាញ់មកខ្ញុំទេលោកនេះខ្ញុំស្រលាញ់មករបស់ខ្ញុំជាងគេសប្បាយចិត្តណាស់ដែរកើតជាកូនមកលំបាកយ៉ាងណាមិនរៀងគ្មានថ្ងៃឈប់ស្រលាញ់មកខ្ញុំទេបិសាំងទោះបីត្រូវលំបាកយ៉ាងណា
ខ្ញុំស្រឡាញ់ម៉ាក់ខ្ញុំជាងគេសួស្តីអ្នកទាំងអស់គ្នានាងខ្ញុំមានសុខសុភាដែរណាដែរបន្ទាប់ពីបានទស្សនាគ្លីបវីដេអូកាមេរ៉ារបស់នាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងមានអារម្មណ៍ដូចនាងខ្ញុំដែរនាងខ្ញុំចង់ឲ្យយុវវ័យទាំងអស់ចំណាយពេលវេលាដ៏មានតម្លៃនិងថវិកាបន្តិចបន្តួចរបស់ខ្លួនដើម្បីចូលរួមទីសៀវភៅដើម្បីជួយសង្គមរបស់យើងកុំភ្លេចណាចូលរួមទាំងអស់គ្នាโอเค bye bye